ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយនៅថ្ងៃពុធសប្តាហ៍នេះថាវាមានសារៈសំខាន់ណាស់ដើម្បីកែលម្អប្រព័ន្ធការពារធនធានព័ត៌មានទូទៅនៃប្រទេសរុស្ស៊ីនិងបេឡារុសនេះបើយោងតាមការចុះផ្សាយដោយសារព័ត៌មានរុស្ស៊ីរយទ័រនៅថ្ងៃប្រហ័សទី22ខែធ្នូឆ្នាំ2022 លោកពូទីនបាននិយាយក្នុងជំនួបជាមួយរដ្ឋលេខាធិការនៃរដ្ឋសហភាពរុស្ស៊ីនិងបេឡារុសលោកឌីមីត្រីមេសិនសេវយ៉ាងដូចនេះថាការកែលម្អប្រព័ន្ធការពារធនធានព័ត៌មានទូទៅគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ស្ថានភាពបច្ចុប្បន្នលោកមេសិនសេវបានប្រាប់លោកពូទីនថាសេចក្តីព្រៀងរបស់ក្រុមប្រឹក្សារដ្ឋស្ដីពីសន្តិសុខតាមអ៊ីនធឺណិតរបស់រដ្ឋសហភាពត្រូវបានបញ្ជូនទៅកាន់នាយករដ្ឋមន្ត្រីរុស្ស៊ីលោកមីកាអែលមីសូ
កប្រជុំមួយដែលនឹងត្រូវធ្វើឡើងនៅដើមឆ្នាំ2023គួរបញ្ជាក់ថាបើតាមលោកមេស៊ីនស៊ីវក្រសួងការបរទេសនៃប្រទេសទាំងពីរនឹងស្នើឲ្យមានការបណ្ដុះបណ្ដាលបុគ្គលិកផ្នែកសន្តិសុខតាមអ៊ីនធឺណិតដែលនៅមិនទាន់មានចំណេះដឹងគ្រប់គ្រាន់លើកម្មវិធីក្នុងវិស័យព័ត៌មានវិទ្យាឧបករណ៍បំលែងអគ្គិសនីដ៏ធំសាងសង់ក្នុងឆ្នាំ1908របស់ប្រទេសលីទុយអានីនឹងត្រូវបានប្រើប្រាស់សម្រាប់បញ្ជូនថាមពលអគ្គិសនីទៅអ៊ុយក្រែនសប្តាហ៍ថ្ងៃត្រូវបានរៀបចំសម្រាប់ការដឹកជញ្ជូនតាមសមុទ្រទៅប្រទេសរូម៉ានីហើយទៅដល់អ៊ុយក្រែនវិញនៅរយៈពេលប្រមាណសប្តាហ៍ខាងមុខនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃព្រហស្បតិ៍ទី22ខែធ្នូឆ្នាំ2022លោករ៉ូកាល់ម៉ាសូលីសប្រធានបណ្ដាញអគ្គិសនីរបស់ប្រទេសលីទុយអានីបាននិយាយថាក្រុមហ៊ុនរបស់លោកកំពុងស្វែងរកអ្វីផ្សេងទៀតដែលអ៊ុយក្រែនត្រូវការដើម្បីជួសជុលការខូចខាតប្រព័ន្ធអគ្គិសនីរបស់ខ្លួនដែលរងការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីម្ដងហើយម្ដងទៀតលោកម៉ាសូលីសបានគូសបញ្ជាក់ថាអ៊ុយក្រែនរីករាយក្នុងការទទួលបានសម្ភារៈបរិការទាំងអស់រួមទាំងរបស់ដែលមិនដំណើរការឬខូចដោយសារពួកគេអាចជួសជុលឧបករណ៍ដោយខ្លួនឯងបានយើងកំពុងដំណើរការដំឡើងឧបករណ៍ថាមពលរបស់យើងហើយអ្វីគ្រប់យ៉ាងដែលយើងដកចេញយើងបញ្ជូនទៅអ៊ុយក្រែនលោកម៉ាសូលីសបន្ថែមថាឡេតូនីដែលជាប្រទេសជិតខាងភៀកខាងជើងរបស់លីទុយអានីនិងធ្លាប់ជាផ្នែកមួយនៃសហភាពសូវៀតបានប្រកាសថាខ្លួនកំពុងបញ្ជូនម៉ាស៊ីនបំលែងធម្មពលចំនួន5ទៅកាន់ប្រទេសអ៊ុយក្រែនក្នុងនោះ2គ្រឿងនឹងទៅដល់ក្នុងពេលឆាប់ៗនេះគួរបញ្ជាក់ថាស្របពេលដែលលោកខាងលិចប្រញាប់ប្រញាល់ដើម្បីបំពេញស្តុកអាវុធនិងក្របរំសេវរបស់ទីក្រុងគៀវនោះប្រទេសនានានៅអឺរ៉ុបនិងដៃគូផ្សេងទៀតក៏កំពុងស្វាស្វែងផ្គត់ផ្គង់ម៉ាស៊ីនបំលែងធម្មពលអគ្គិសនីកង់តាក់និងខ្សែព្រមទាំងម៉ាស៊ីនម៉ាស៊ូតដែលត្រូវការសម្រាប់បំភ្លឺនិងកម្ដៅក្នុងរដូវរងានេះ